ខ្ញុំបាទទេថាឌីណាហ្វូតហេតបលថ្ងៃនេះខ្ញុំមានចំណេះដឹងខ្លីៗតាក់ទងទៅនឹងការកាត់កែងឬក៏មិនត្រូវកាត់កែងរបស់យើងហ្នឹងជាចំណេះដឹងទូទៅដែលអ្នកទាំងអស់គ្នាអាចទស្សនាវីដេអូនេះហើយអ្នកទាំងអស់គ្នាអាចធ្វើបានតែម្ដងបើសិនជាយើងអត់មានសម្ភារៈគ្រប់គ្រាន់នោះទេយើងត្រូវខាត់ឆ្ងាយឆ្ងាយអីក៏អាចឆ្នៃវាចេញជាមិនត្រូវកាត់កែងកាត់ចេញមកស្អាតតែម្ដងដូចជាមិនត្រូវកាត់កែងពិតៗយើង សម្រាប់ដែលយើងត្រូវប្រើនឹងយើងមានម៉ូទ័រកាត់មួយហើយក្តារមួយស្លឹកហើយកូនដុំឈើតូចៗនេះសម្រាប់ដាក់ធ្វើនឹងមានចំនួន4ដុំអ្នកទាំងអស់គ្នាទស្សនាវីដេអូនឹងជឿជាក់ថាអ្នកទាំងអស់គ្នាអាចធ្វើបានធ្វើសម្ភារៈអស់នឹងងាយស្រួលរកនោះទេ
អរគុណចំពោះការតាមដានវីដេអូនេះហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាបានទស្សនាវីដេអូនេះហើយអ្នកទាំងអស់គ្នាអាចអនុវត្តបានជាក់ស្ដែងតែម្ដងងាយស្រួលក្នុងការធ្វើមែនទែនអ្នកទាំងអស់គ្នាងាយស្រួលក្នុងការកាត់ងាយស្រួលក្នុងការដំឡើងកាត់បានដាច់ស្អាតតែម្ដងអរគុណចំពោះការតាមដានវីដេអូជួបគ្នានៅវីដេអូក្រោយៗ